តែតាមនេះបាទមកតែបាច់ចាំប្រហុសណាអត់ចេះអត់ចេះទេអត់ចេះមែនអងអត់ដែរអរចាំមួយចាំគ្រប់វិញណាអរចាំមួយចាំគ្រប់វិញទីក្រាំងដាក់ដាក់សិនហើដាក់មកដល់ទឹកកកអត់ដាក់ហើសិនខ្ញុំចាំណ៎ៗវាប្រដាក់ក្នុងទាំងអស់ចៃអើយចៃអើយលើកកោចៃមកអើលើកកោហោចៃទៅកោបានហើយបាលែកយកបាច់ចៃមកមកធូបគាត់ទី2យកចាប់សោអើលើកសោចៃមកអឺអ្នកមានកម្លាំងអ្នកមានកម្លាំងមិនចូលអ្នកមានកម្លាំងមិនលើកឲ្យទឹកនោះឲ្យតាអត់កម្លាំងគាត់មិនចូលទៅចាក់ជិតនងទៀតឯងបើមានអីកាត់កាត់ទៅអស់នេះមានអីកាត់ទេអត់ចាំហូតចាំងដៃអត់ទេតាព្រោះនៅពីក្រោមខ្មោចយើងទៅហូតអីមិនទៅលើកខ្មោចចាញ់ពីសុខមានអូណានដល់អូណានដល់គាត់បាទបាទអូបានហើយបានហើយបានហើយបីផឹងបីផឹងអាចមកទៅទិញពីគោលអា3ហ៊ុនចេះពីគោះហើយហើយបងនេះគូដល់ផងណាយកទៅអា3ហ៊ុនបងយកថៅផងបើថៅមាននៅនឹងនៅចាគេនេះគេអត់ធ្វើកន្លែងកម្ពស្វាននៅផងអត់ស្វានមានវាយទីគោលផងទៅហើយអានកូនតាមមានប្រហោងវាស្រាប់បាទបងអាចារ្យធំគេបាក់ហើយតែហើយទៅត្រូវកាច់ឲ្យប្រសងបាំងស្គលហ្មងទៅក្តៅហ្នឹងណាហើយហើយទៅឲ្យប្រសងបាំងស្គលហ្មងទៅព្រោះក្តៅប្រសងហើយហើយទៅហើយចុងហើយហ្មងបាទមកមកជុំកូនចៅមកទៅកាន់ក្រោនណាក្រោនមកចាំកាន់ទួងពលឹងទៅណាក្រោនលោកខតណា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 យកមកយកណាណាអ្នកកាន់ជើងធូកណាមករាញ់ណាណាកាន់ជើងធូកហ្នឹងប្រែលាចប្រែលាចមកអ្នកអ្នកប្រែលេខឆោបទោះបច្ចាមកណាមកអ្នកប្រែលេខមកបងមកតាណែចាំជើងគុកនេះហើយមកមកបងចៅអើយបានតកូនចៅអីទៅបានហើយរួចទៅវាមនុស្សច្រើនណាស់តកូនចៅអ្នកកាន់អ្នកប្រាយលេខណៃមកណាស់ហុកណាស់កូនចៅឯងមកណេះមកហែបតៈសិននេះសិនទៅម៉ាអ្នកណាមកចានរកខោមកឆោពីក្រោយនេះមកមកមករៀបក្រោនណាកាន់ក្រោនមុខនេះអើអ្នកកាន់ក្រោនកាន់ជើងធូបមុខណាតអើណាណាកូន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 ចៅកូនចៅកូនចៅមកកូនចៅមកមកមកចូលចូលមកហ្នឹងហើយណាយីពេកអត់មានក្រដាស់ស្អាតណាអើយអ
ានោះក្បាលហុញចូលទុកក្នុងសិនចាំដល់ទៅគោលរួចចាំដាក់តែងខ្សែលើកតម្លាក់ហ្មងយើងអត់ប្រាប់គេដល់មកពីយើងអ្នកតែងទៅអត់ទេយើងប្រាប់គេឡើងស្វាងបើយើងអត់ប្រាប់គេអត់ស្វាងទេគេខ្លាចគេថាថាមសុចាស់ណាគេខ្លាចថាមសុចាស់បើយើងប្រាប់គេទៅគេនេះអពុនឹងដើរទៅចោលតាមចោលថ្ងៃទៅពូនឹងដើរទៅផ្ទះកធិរណាតំណងទៅអាពីណាស្គាល់នាំទៅផ្ទះកធិរហ្នឹងហើយអ្នកកាន់ជើងធុកហ្នឹងហើយរុកថតដាក់ពីមុខនេះមកនេះដាក់ពុតពីមុខនេះមកដាក់ចំពីមុខដាក់ពុតទៅមកទៅពុតទៅពុតអីនៅក្នុងអានោះផុកផុកនោះមិនទាន់រួចទៅកូនងួតហើយមិនទាន់ហួតមិនទាន់ហួតមកនោះតំបោកអាក្រោមិញតិចនោះអាដាក់ពុតចោលមកហ្នឹងហើយហើយជើងធុកដាក់ពីមុខនោះទៅអាចាជិះក្រោបមឈូសទៅលោកបាំងសូលទៅដាក់ក្រោបបាច់ក្រោបគាត់ដល់នេះនេះដែរតដល់ទីកូនដែរចាំគេយកទីកូនចោះហ្នឹងហ្មងមុនឆាឲ្យមកនេះបាំងកូលឲ្យនេះហ្មងមុននេះចុះមកមិនគាត់ឆៃដាក់វិញហ្មងចាំមកកុំអាចាំបាំងស្គូលរួចចាំយើងធ្វើកាច់មកទៅក្តៅហ៎បាយតាតនឹងចុះគួងស្ដៅអ្នកមុនម៉ងទៀតមកមុនមុនមកគ្រប់4 5អង្គនេះអីមកមុនមកនេះហេនេះហៅម៉ងទៀតមកមុនម៉ងទៀតមកហោះកូនចៅមកមកខាងសិនឲ្យលោកបាំងចូលសិនណ៎មកគាត់មកមកខាងសិនមកឲ្យកូនចៅឲ្យលោកបាំងចូលសិនណាតបបាំងចូលបងណាមុនចាលោកមួនឯងមួន5អង្គទេចាំចាំមួនចាំមួនមួនមួនទៅ5ទៅមួនគ្រប់5ទៅបានបាទមួនម្ចាស់មួនទាំងទាំង5អង្គទៅអើលោកឈោតាតានោមឈីឈោដែរទៅតាមុនមុនចាំមុនមុនមុនចាស់មុនណាមុនចាអនុមោទនេនមោតសៈយោតោរាសោសម្មាសម្ពុទ្ធាសនមោតសតកវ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 តោរាសោសម្មាសម្ពុទ្ធាសនមោត
បាញ់ទេចប់ហើយបងទៅឲ្យតាចាយ៉ាងកាញ់ហ្នឹងហើយរោទោតនានិរោទោបាទេអនិរោទោបាទេបវនិរោទោចេតនិរោទោចេតនិរោទោចេរិមរណោតោកបរតោតោតោណោបាយាសានិរោជោវេតោសកោតោកោតោតនិរោទោណោតេនិជាវតសាណោហេតុអីខលទៅមិនឡាយឡាយទៅលើកជាលើកខលទៅខ້ອຍមិញអមរខ្សែសេវាជាឡាយឡាយកើតអមរ